បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមកមើលសកម្មភាពនៃការស្ទូចឡានដែលក្លាប់ទាំងអស់គ្នាបាទហើយមូលហេតុនៃការក្លាប់នេះដែរគឺដោយសារតែទឹកកង់ឡាននេះគាត់ប្រងុយទឹកកង់ឡានក្លាប់ធ្លាក់ចូលក្លាយបាទទស្សនាទាំងអស់គ្នាគុណNo, no, no.
ដល់អានោះតាមមកចូលទៅបងឯងលោកលោកកាបើពុកមកតាក់ស៊ីបាទទួតតាក់ស៊ីអត់ជួបទេជំនួសអស់ឡោះណាไปเลยทีนี้นี่ข้าวเลยโอ้ขอบคิวไอ้เจ๊ยอดสมัยมาสมัยเฮ้ยอันสมัยเฮ้ย
មុតដៃមកលុបមកទៀតដាក់ខ្ញុំជួរទៅដល់អឺលុបមកមកជួរអូអូទៅមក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 អូមកដល់មកទៀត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 មកលើកណោមកលើកណោទៀតមកលើកណោណាណាមកលើកណោអេអូណាអូណាអូបាទអូតើឃើញអាកាសមិនដៃដល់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 ដ
កាំងមែនមែនបងប្រាក់កាំងមែនហាក់ទៅបាត់តាក់ពោះគូបានតែបងទៀតដល់គូបានឥឡូវដូរឌីងចៅមើលអត់អីក៏ឌីងប៉ះលើដែរអានេះទៅស្អាតដែរនេះប៉ះលើបាញ់ធ្វើអាពេលស្ងាត់អត់ដឹងស្ងាត់ទៅស្ងាត់ទៅមកវិញអត់ដឹងមើលវិញវិញហេឡូវិញអត់ไอ้ละตัวตาวนั่นโอ้เป็นมาคือเหรอนี่ไอ้ตัวนั่งหลักนี่มานี่นี่ทําไมออกชุดนั้นจังเนาะมันมันโชว์จังเลยมาที่ตัวคนน่ะไปๆ
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.